จ้าจะมีสู้พวกไม้บองโป่งไงในยมสลอปรอฮะพลอปรอฮะเตรียจ้าให้ไว้ได้ช่วยจัดจีก็คือตรอแปลงจ้าจังสเงาตะแปลงสันจังสำหรับเนี่ยแขกยมคือบกเกลืองจังบกเกลืองบกหมอดให้มีปอกดักปอกดักตำไอ้ยาหายนะปันตาเดือดซาตายปอกยมปอกจะเอิงจังยมตอนมันดักเตะจ้าจังดำตะปูจมปอกโจลปอกนี่หมายยมเธอหลุนไอเตะត្រីសផកត្រីសអញ្ចឹងយើងបុកគ្រឿងហើយបុកទេឆ្អើរចូលបងប្អូនខ្ញុំមានទេឆ្អើរខ្ញុំដាក់ទេឆ្អើរបន្ថែមទៀតចា៎បន្ទាប់ពីទេឆ្អើររបស់យើងរៀងមាត់ហើយគឺដាក់ចូលជាមួយនឹងគ្រឿងណាដើម្បីឲ្យឆ្ងាញ់កុំបុកដាក់ផ្សេងគ្នាហើយខ្ញុំថែមសាច់ជ្រូកបីជាន់ទៀតអញ្ចឹងបន្លែដែលយើងយកស្លោកកោមានល្ពៅតឡាចអណូងអីហ្នឹងអីបងប្អូនមានបន្លែបៃតងអីដាក់ផ្លែបៃតងថែមទៀតណាលកបាសលកអីហ្នឹងចាអញ្ចឹងឥឡូវទឹកពុះខ្ញុំដាក់គ្រឿងនឹងចូលហើយដាក់តាពាំងដាក់អីចូលអញ្ចឹងណាចាហើយត្រួយអានោះហើយនឹងអានោះអីហ្នឹងគឺខ្ញុំបានមកពីខេត្តនិយាយទៅភិកច្រើនផ្លែផ្លែឈើគឺដឹងតែមកពីខេត្តហ្មងចាអញ្ចឹងខ្ញុំដាក់គ្រឿងណាដែលវារឹងរឹងចូលចាអញ្ចឹងដាក់ចូលទៅហើយផ្លែផ្សេងផ្សេងលកម្ទេសលកអីហ្នឹងគឺដាក់ក្រោយចាសម្រាប់សម្លនេះគឺខ្ញុំប្រើអំបិលបន្តិចទឹកត្រីប៊ីចេងស្ករអីហ្នឹងឯងដូចតែបងប្អូនស្លអញ្ចឹងហើយដោយសារតែឆ្នាំងទូចពេកមិញស្លឆ្នាំងទូចពេកលើចាក់ជូឆ្នាំងធំអញ្ចឹងបន្ទាប់ពីខ្ញុំដាក់បន្លែដែលរឹងរឹងចោះរឹងរឹងអស់ហើយខ្ញុំដាក់អណូងហើយនឹងត្រួយល្ពៅចូលចាមកពុះពីពុះបងប្អូនអាចដាក់ប្លែបៃតងចូលបានហើយអាហ្នឹងតាមមកសបបអីឆ្អិនហើយកុំទុកឲ្យលួយអត់ឆ្ងាញ់ទេសឡបហានេះស្តៀងតែប្របោផែបងប្អូនបើផែយើងគ្រាន់តែថែមកមកបានហើយដាក់ប្លែបៃតងច្រើនចាបើមានកុំដងកុំអីយើងដាក់ទៅខ្ចងអីហ្នឹងយើងដាក់ទៅបានកាន់តែឆ្ងាញ់អញ្ចឹងសម្រាប់សឡបហាខ្ញុំរៀង3បន្តិចខ្ញុំថែមទឹកត្រីចូលចាពុកម៉ែបងប្អូនអាចសាកល្បងធ្វើបានឆ្ងាញ់ព្រោះអ្នកខ្លាំងគេអត់ដាក់ទេចាគេដាក់ត្រីអញ្ចឹងវារសជាតិម្យ៉ាងម្នាក់អញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណពុកម៉ែបងប្អូនសម្រាប់ការទស្សនាសូមជម្រាបលាហើយកុំភ្លេចបងប្អូនទេគាត់ឆ្មាផងណាឆ្ងាញ់ណាស់